ទ្រង់ប្រាប់ហាត់អើយសាច់ដុំពេញខ្លួនពួកខ្ញុំមិនចង់ធ្វើបាបឯងទេអានេះគឺជាសម្បត្តិយន្តហោះរបស់ឯងឲ្យឯងត្រឡប់ទៅហុងកុងវិញឆ្នាំថ្មីនេះឯងឈប់ឈឺឆ្អើរឿងគេទៀតទៅបានហើយនាំវាទៅនៅកន្លែងសាធារណៈត្រូវប្រយ័ត្នបាទលោកតកែមកមើលមានអីទេមនុស្សនៅក្បែរនេះទេដាក់ដៃចុះហើយដាក់ដៃចុះលោកតកែអាចជាញោរត់បានហើយតែចាប់វាមកតែកំបាញ់ចាប់វាទៅចាប់វាទៅ
ចូលទៅខ្ញុំមកចូលយ៉ាអ្នកនាងឆិនណាហេតុអីក៏ស្រាអញ្ជើញមិនផឹកចង់ផឹកស្រាពីនៃនាងយល់ព្រមទៅពួកខ្ញុំគឺជាអ្នករកស៊ីមិនអោយនាងខាតទេប្រកាសជាអោយនាងចំណេញហើយហេយ៉ាមិនដែរប្រកាសជាអោយនាងចំណេញជឿខ្ញុំទៅយ៉ាមិនដែរសម្រាប់ចិត្តទៅហេឡូបកប្រាប់ប្រាប់វិញទៅបើនៅតែមកអុកឡុកទៀតប្រយ័ត្នក្បាលរបស់គេនេះទៅឆាប់និយាយទៅអីបាទហាក់គេនិយាយថាឲ្យលោកត្រឡប់ទៅវិញទៅបើចង់ហួសលីចេញទៅអាយឆាប់លីពួកវាចេញទៅតើលឿនឡើងទៅចេញទៅលឿនឡើងចេញទៅទៅចេញទៅ